អូខេជាដំបូងគ្រប់ជំរាបសួរទៅកាន់អ្នកគ្នាអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងធ្វើបទបង្ហាញទៅលើប្រព័ន្ធ system មួយក៏ដូចជា source code នៃ project នឹងផងដែរវាជាប្រព័ន្ធគ្រប់គ្រងការលក់បែបផែនជា multi tenant ដែលខ្ញុំបានធ្វើការ build វា from scratch ដោយប្រើប្រាស់នៅ Flutter framework សុទ្ធសាធតែម្ដងអញ្ចឹងវាអនុញ្ញាតឲ្យយើងអាចប្រើប្រាស់បានគ្រប់ platform ទាំងអស់ហើយក៏អនុញ្ញាតឲ្យយើងអាចធ្វើការ maintenance ទៅលើ source code ចេញពី single code base បានដែរអញ្ចឹងខ្ញុំបានចំណាយពេលវេលា develop ទៅលើ project មួយនេះរៀងច្រើនដែរគឺបើគិតតាម time tracking គឺខ្វះតែប្រហែលនាទីទៀតគឺ300ម៉ោងគត់អញ្ចឹងខ្ញុំគិតថាខ្ញុំបាន follow ទៅលើ best practice តាក់ទងនឹង DIY principle អីផ្សេងៗផងតែខ្ញុំចំណាយពេលប៉ុណ្ណឹងបើសិនបើខ្ញុំអត់ទេវាអាចនឹងចំណាយពេលយូរជាងនឹងទៀតតិចទៀតយើងនឹង walk through ទៅលើការ source code ដើម្បីស្វែងយល់បន្ថែមទាំងអស់គ្នាតាក់ទងចំណុចហ្នឹងហើយមូលហេតុដែលខ្ញុំ build វា from scratch ហើយខ្ញុំអត់ចូល system ដែលមានស្រាប់យកទៅដាក់ឲ្យ client គឺដោយសារតែខ្ញុំចង់បង្កើតនៅ system មួយដែលល្អចេញពីខ្លួនឯងទៅដែលអនុញ្ញាតឲ្យខ្ញុំអាចធ្វើការកែប្រែវាបានគ្រប់យ៉ាងទៅតាមតម្រូវការហើយខ្ញុំដឹងក្លុកក្លៀតទាំងអស់នៅក្នុងហ្នឹងដោយសារតែយើងជាអ្នកសម្រេចចិត្តនៅក្នុងការជ្រើសរើសទៅលើ architecture ផ្សេងៗនៅក្នុងហ្នឹងហើយបើសិនជាយើងយក system ដទៃទៀតមកពេលខ្លះវាអាច outdate ហើយទី2ពេលខ្លះគេប្រើប្រាស់វា stable ហើយប៉ុន្តែនៅពេលដែលយើងចង់ update អីមួយយើងអត់ហ៊ានដោយសារតែយើងត្រូវកែទៅលើ source code គេយើងអាចអត់ដឹងក្លុកក្លាក់អស់អាចនឹងជួបបញ្ហាអីផ្សេងអញ្ចឹងទើបខ្ញុំសម្រេចចិត្តថាខ្ញុំ build អាហ្នឹងហើយណាមួយក៏ខ្ញុំចង់ build វានៅក្នុង Flutter framework ដែលអនុញ្ញាតឲ្យយើងអាចប្រើប្រាស់បានគ្រប់ platform ទាំងអស់ផងដែរអូខេឥឡូវយើងមកធ្វើការ demo ខ្លះៗតាក់ទងនឹង system អញ្ចឹងចូលមកយើងមាន dashboard យើងមានកន្លែងសម្រាប់ឆែក stock អញ្ចឹងសម្រាប់ឆែក stock នេះគឺល្អសម្រាប់ម្ចាស់អាជីវកម្មដែលគាត់ចង់ឲ្យបុគ្គលិករបស់គាត់មានកម្មវិធី mobile app មួយទៅយើង set permission ឲ្យគាត់អញ្ចឹងទៅគាត់អាចធ្វើការឆែក stock បានភ្លាមថាទំនិញមួយនេះនៅសល់ប្រមាណលក់តម្លៃប្រមាណអីប្រមាណអញ្ចឹងណាហើយវា support ទៅលើ advanced query មួយចំនួននោះថាខ្ញុំចង់កំណត់អីវ៉ាន់ដែលមាន stock អីយើងអាចសរសេរនៅក្នុងនឹងបានលឿនហើយខ្ញុំអាច copy ទៅលើឈ្មោះរបស់ទំនិញហ្នឹងយកទៅផាសនៅកន្លែងផ្សេងបានហើយមួយទៀតគឺពាក់ព័ន្ធនឹង price list នេះគឺគាត់អាចធ្វើការបង្កើតប្រភេទតម្លៃសម្រាប់អតិថិជនផ្សេងគ្នាអញ្ចឹងណាឧទាហរណ៍សម្រាប់លក់រាយគាត់គិតប្រមាណលក់ដុំគាត់គិតប្រមាណគាត់អាចបង្កើតកន្លែងហ្នឹងអញ្ចឹងទៅគាត់អាចបង្កើតប្រមាណក៏បានដែរអញ្ចឹងនៅពេលដែលគាត់ចូលទៅមើលគឺគាត់អាចឃើញពីតម្លៃទាំងអស់ហ្នឹងឯងអញ្ចឹងវាងាយស្រួលឲ្យគាត់ក្នុងការលក់ដែរអញ្ចឹងណាហើយយើងអាចមើលពីប្រវត្តិអីទាំងអស់ពាក់ព័ន្ធទៅនឹង product និង activity movement អីគឺមាននៅក្នុងហ្នឹងទាំងអស់ហើយពាក់ព័ន្ធនឹងការគ្រប់គ្រងការលក់គឺគាត់អាចបង្កើតវិក័យប័ត្របង្កើត invoice គាត់អាចបង្កើត invoice ចឹងទៅចេញ discount អីគឺមាននៅក្នុងហ្នឹងពាក់ព័ន្ធនឹង credit payment អីគឺមាននៅក្នុងហ្នឹងអស់ហើយអញ្ចឹងគាត់អាច print ជាវិក័យប័ត្រគាត់អាចរក្សាទុកជារូបភាពផ្ញើជា PDF អីចឹងទៅគាត់អាច track ទៅលើ payment ទាក់ទងទៅនឹងការជំពាក់ទៅលើបងហ្នឹងគាត់អាចគ្រប់គ្រងទៅលើការ return ចេញ quote ចេញ delivery note គ្រប់គ្រងទៅលើអតិថិជនហើយចំពោះការទិញចូលក៏ដូចគ្នាគឺគាត់អាចធ្វើការបញ្ជាទិញបញ្ចូលនៅ serial code តាក់ទង payment តាក់ទង return តាក់ទងនឹងអ្នកផ្គត់ផ្គង់អីទាំងអស់ហើយគាត់អាចធ្វើការតាមដានទៅលើការចំណាយប្រចាំថ្ងៃប្រភេទចំណាយប្រភេទទូទាត់ប្រាក់ហើយគាត់អាច adjust stock យើងមាន report មានការកំណត់ទៅលើinvoice template ហើយយើងមានទៅលើ Telegram notification ការគ្រប់គ្រង staff គ្រប់គ្រង role ហើយខ្ញុំអាចធ្វើការ customize ទៅលើ UI ឲ្យងាយស្រួលប្រើទៅតាមតម្រូវការដូរពណ៌ដូរ color ឬក៏លាក់នៅ component ផ្សេងនៅក្នុងហ្នឹងអញ្ចឹងនៅមានមុខងារជាច្រើនទៀតអានេះវាជា MVP សម្រាប់ operation ទូទៅហើយនឹងមានមុខងារបន្ថែមបន្តទៅមុខទៀតដោយសារនេះវាជា version 0.6.2 អញ្ចឹងខ្ញុំត្រូវការ enhance ទៅលើ UX UI ហើយមុខងារសំខាន់មួយទៀតគឺពាក់ព័ន្ធនឹង AI ដោយសារខ្ញុំធ្លាប់បានបង្កើតកម្មវិធី AI អញ្ចឹងខ្ញុំនឹងព្យាយាមរកចំណុចណាដែលអាចយក AI មកប្រើប្រាស់នៅក្នុងហ្នឹងឲ្យមានប្រសិទ្ធភាពជួយសម្រួលទៅលើការងារសម្រាប់ម្ចាស់អាជីវកម្មអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចធ្វើការតាក់ទងមកបានអូខេឥឡូវកុំឲ្យខាត់ពេលយូរយើង move ទៅកាន់ source code វិញអូខេអញ្ចឹងខ្ញុំមកធ្វើការ walk through ទៅលើ project structure ជាមុនសិនបើសិនជាអ្នកនរគ្នាធ្លាប់មើលវីដេអូខ្ញុំមុននឹងឃើញថាខ្ញុំ implement វាជាទម្រង់ clean architecture ឬក៏បែបផែនផ្សេងៗហើយខ្ញុំតែងតែព្យាយាមរកវិធីសាស្ត្រណាដើម្បីធ្វើការ organize ទៅលើ source code ហ្នឹងឲ្យវា clean ងាយស្រួលនៅក្នុងការ maintenance អញ្ចឹងនេះគឺជា structure មួយដែលខ្ញុំក៏ពេញចិត្តជាមួយនឹងវាដែរវាផ្ដល់ឲ្យខ្ញុំនៅភាព balance មួយដែលយើងអត់ strict ពេកទៅកាន់
clean architecture អីទាំងអស់ហ្នឹងទេព្រោះខ្ញុំធ្លាប់បាន discuss នៅលើ Reddit ដែរពាក់ព័ន្ធនឹង clean architecture ហ្នឹងបើសិនជាយើង over engineering វាពេកក៏វាមិនផ្ដល់នៅអត្ថប្រយោជន៍អីច្រើនសម្រាប់យើងដែរយើងធ្វើអ្វីមួយដែលវា make sense អញ្ចឹងនៅក្នុង project មួយនេះគឺខ្ញុំ structure វាជាលក្ខណៈ feature based architecture ដែលនៅក្នុង feature នីមួយៗបែងចែកជា layer របស់វាទៀតយើងមាន data domain ហើយនិង presentation ខ្ញុំឧទាហរណ៍មួយពាក់ព័ន្ធទៅនឹង vendor នៅក្នុងនេះគឺខ្ញុំមាន data ដែលក្នុង data យើងមាន repository យើងមាន model ហើយ domain ជាផ្នែកគោលសំខាន់នៅចំកណ្ដាលហើយ domain នេះគឺជាកន្លែងមួយដែលខ្ញុំតាំងនៅ schema របស់ database ហើយអ្នកនរគ្នាប្រហែលជាអត់ដែរឃើញទម្រង់បែបហ្នឹងដោយសារតែវាជា package មួយដែលខ្ញុំបានបង្កើតជា code generation project អញ្ចឹងខ្ញុំអាចធ្វើការ map ទៅលើ field របស់ database ចូលនៅក្នុងហ្នឹងទៅខ្ញុំអាចតាំងទៅលើ model ខ្លះចេញពីអាហ្នឹងអញ្ចឹងខ្ញុំធ្វើបែបហ្នឹងគឺដោយសារតែខ្ញុំចង់ maintain ទៅលើ key ទាំងអស់ហ្នឹងឲ្យវា safe code generation package ដែលខ្ញុំបានបង្កើតហ្នឹងវានឹង generate ជា superbase.dat នេះដែលវានឹងតាំងនៅ field ទាំងអស់ហ្នឹងឲ្យទៅជា model ខ្លះដែលប្រើប្រាស់នៅ freeze generation មកតង់ទៀតហើយនៅក្នុង class នីមួយៗគឺមាន select statement ទាំងអស់ហ្នឹងដែល select ទាំងអស់ហ្នឹងគឺវា handle ទៅលើឆ្វាញ់ឲ្យ automatic តែម្ដងអញ្ចឹងនៅពេលដែលខ្ញុំប្រើគឺវា type safe ហើយងាយស្រួលនៅក្នុងការប្រើប្រាស់ជាងយើងធ្វើវា manual អញ្ចឹងណាអញ្ចឹងទើបខ្ញុំបង្កើតទៅលើ package ហ្នឹងហើយវាជួយការងារបានច្រើនមែនទែនកន្លងមកអូខេបន្ទាប់មកខ្ញុំមានទៅលើ repository គឺខ្ញុំមានទៅលើ concrete class ក៏ដូចជា implementation របស់វាហើយបន្ទាប់មកគឺខ្ញុំធ្វើការ inject នៅ dependency ហ្នឹងតាមរយៈ report provider អញ្ចឹងខ្ញុំធ្វើការហៅទៅកាន់ Superbase ធម្មតាប៉ុន្តែខ្ញុំ wrap វាជាមួយនឹង callback function មួយដែលខ្ញុំធ្វើការ translate error ដែលចេញពី Superbase ហ្នឹងឲ្យទៅជា object មួយដែលខ្ញុំ define នៅក្នុង source code អញ្ចឹងវាអនុញ្ញាតឲ្យខ្ញុំអាចធ្វើការ handle ទៅលើ error នៅក្នុង app ហ្នឹងវាបានត្រឹមត្រូវជាងការដែលយើងបោះទៅលើ raw object ចេញពី Superbase ហើយតាក់ទងទៅនឹង select column ហ្នឹងគឺដោយសារតែខ្ញុំប្រើ code generation ទៅលើ schema មិញគឺខ្ញុំអាចប្រើប្រាស់វា direct អញ្ចឹងវាអាចធ្វើការ select column ឲ្យ match ជាមួយនឹង model ខ្លះដែលយើងបាន define ហ្នឹងអញ្ចឹងគឺងាយស្រួលមែនតើនៅក្នុងការ implement ទៅលើ repository pattern ហ្នឹងហើយនៅក្នុង provider នេះក៏ខ្ញុំបង្កើតទៅលើ reusable global scope មួយដែលអនុញ្ញាតឲ្យខ្ញុំអាចប្រើប្រាស់ច្រើនកន្លែងហើយ define ឬក៏កែប្រែទៅលើ logic របស់វាបានងាយចេញពីមួយកន្លែងទៅអញ្ចឹងហើយទើបខ្ញុំនិយាយថាខ្ញុំបាន implement វាជាលក្ខណៈ reusable ច្រើនប៉ុន្តែនៅតែចំណាយពេលនេះដោយសារតែ system ហ្នឹងវារៀង complex ដែរអូខេបន្តមកទៀតគឺ feature គឺវាមានទម្រង់បែបហ្នឹងហើយខ្ញុំគ្រប់ទៅលើ rule មួយចំនួនដែលខ្ញុំបាន set សម្រាប់ feature នីមួយៗថាតើអ្វីទៅជា feature អ្វីទៅជា entity ឧទាហរណ៍ថានៅក្នុង product មួយគឺវាអាចមានទៅលើ schema ច្រើនប្រភេទដែល schema ទាំងអស់ហ្នឹងហេតុអីបានយកមកទុកកន្លែងហ្នឹងឧទាហរណ៍ដូច category ដូច brand ហ្នឹងហេតុអីទុកជាមួយនឹង product អាហ្នឹងសិតជា rule មួយដែលខ្ញុំបាន set អញ្ចឹងខ្ញុំព្យាយាម follow ទៅលើ principle ទាំងអស់ហ្នឹងទើបវាអនុញ្ញាតឲ្យខ្ញុំដឹងថានៅពេលដែលមានបញ្ហាអីមួយគឺខ្ញុំត្រូវទៅហៅមើលកន្លែងណាអញ្ចឹងណាហើយតាក់ទងទៅនឹង cell វា complex អញ្ចឹងវាមាននៅ domain ច្រើនមែនតើហើយមួយទៀតគឺពាក់ព័ន្ធទៅនឹង presentation layer គឺវាពាក់ព័ន្ធទៅនឹង UI ក៏ដូចជា provider ដែលជាអ្នក support ទៅលើ UI តើទៅនឹង flow នៅក្នុង clean architecture គឺវាមានទម្រង់ថា UI វាត្រូវធ្វើការងារជាមួយនឹង provider ហើយ provider ត្រូវធ្វើការងារជាមួយនឹង data layer ឆ្លងកាត់នៅ domain ប៉ុន្តែខ្ញុំអត់ export អា data layer នេះមកកាន់ provider នឹង direct ទេគឺខ្ញុំត្រូវឆ្លងកាត់នៅ domain object អញ្ចឹងខ្ញុំអាចធ្វើការកែនៅ back end ដោយប្រើប្រាស់អីផ្សេងដទៃទៀតក្រៅពី Superbase ដោយយើងធ្វើការកែតែនៅលើ data layer ទេអញ្ចឹងវាមាន impact តិចតួចមែនទែនទៅលើ provider របស់យើងដោយសារតែ UI រំពឹងទៅលើ provider អញ្ចឹងខ្ញុំអាចធ្វើការ switch ទៅលើ back end បានដោយអត់ទៅមានការ refactor ទៅលើ code អីច្រើនទេអាហ្នឹងគឺជា concept មួយដែលយើងធ្វើការ implement ជា layer architecture ហើយនៅក្នុង presentation layer នៅក្នុង provider នេះគឺខ្ញុំបែងចែកទៅតាម entity របស់វាបន្ថែមទៀតឧទាហរណ៍នៅក្នុង cell គឺយើងមានទៅលើមុខងារក្នុងការបង្កើតការលក់ហ្នឹងអញ្ចឹងនៅក្នុងហ្នឹងគឺវារៀង complex ជាងគេបន្តិចអញ្ចឹងខ្ញុំត្រូវការតាំងទៅលើ form state ដែលជា state ផ្ដោតទៅលើ UI ហើយ state ហ្នឹងវានឹងធ្វើការ translate មកតង់ទៀតបោះចូលទៅកាន់ repository ដើម្បីរក្សាទុកចូលទៅក្នុង database ហើយនៅក្នុងនេះក៏អ្នកគ្នាឃើញមានទៅលើ annotation ច្រើនអញ្ចឹង annotation ហ្នឹងគឺជា
package ដែលខ្ញុំបង្កើតមកដើម្បីជំនួយនៅក្នុងការ develop នឹងផងដែរអញ្ចឹងណាអញ្ចឹងឧទាហរណ៍ដូចជា state widget ហ្នឹងគឺវា generate ជា widget ខ្លះមួយដែលអនុញ្ញាតឲ្យខ្ញុំអាចធ្វើការ manage ទៅលើ state នឹងបានងាយស្រួលនៅក្នុង UI ហើយយើងមានទៅលើ mutation នេះគឺយើងប្រើប្រាស់នៅ report mutation ប៉ុន្តែវាអត់ទាន់ stable ទេអញ្ចឹងខ្ញុំត្រូវការ build ទៅលើ package មួយជាន់ទៀតទៅលើហ្នឹងដើម្បីអនុញ្ញាតឲ្យ project របស់ខ្ញុំប្រើវាអញ្ចឹងទៅនៅពេលដែលគេ update អីមួយវាអត់សូវប៉ះពាល់ទៅលើ system ដែលខ្ញុំបានប្រើប្រាស់អញ្ចឹងវាធ្វើឲ្យ API ដែលខ្ញុំ expose នៅក្នុង project របស់ខ្ញុំវាអត់សូវមានការប្រែប្រួលអញ្ចឹងខ្ញុំអាចប្រើប្រាស់វាបានដោយ stable ទោះបីជា report គាត់បានផ្លាស់ប្ដូរនៅ syntax អីផ្សេងៗក៏ដោយអញ្ចឹងសម្រាប់ project មួយនេះ state management គឺខ្ញុំប្រើប្រាស់នៅ report អូខេបន្តទៅទៀតអញ្ចឹងនៅពេលដែល UI វា execute ទៅលើ call function មួយហ្នឹងវានឹងធ្វើការ validate អញ្ចឹងខ្ញុំមានការ validate នៅ client side មួយជាន់ហើយនៅក្នុង back end side មួយជាន់ទៀតហើយបន្តមកទៀតយើង translate form state ហ្នឹងឲ្យទៅជា DTO cell create param ហ្នឹងបោះចូលទៅក្នុង repository មកហើយយើងទទួលបាន result មកវិញបន្តមកទៀតខ្ញុំធ្វើការ update ជាលក្ខណៈ side effect ខ្ញុំអត់ធ្វើការ refresh list ទាំងស្រុងទេខ្ញុំ update វាជាលក្ខណៈ side effect សិនហើយយើងធ្វើការ invalidate អីផ្សេងៗអញ្ចឹងទៅអញ្ចឹងអានេះជា pattern មួយសម្រាប់ provider ហើយសម្រាប់ UI វិញក៏ដូចគ្នាខ្ញុំបែងចែក folder ទៅតាម feature របស់វាមួយដែរអូខេបន្តមកទៀតនិយាយអំពីកន្លែង share អញ្ចឹងនៅក្នុង share គឺជាផ្នែកមួយដែលយើងប្រើប្រាស់រួមជាទូទៅនៅក្នុង domain ទាំងអស់នេះចឹងនៅក្នុង domain គឺខ្ញុំអាចមានទៅលើ currency ទៅលើ app design token តើតើនឹង design គឺខ្ញុំប្រើប្រាស់នៅ for UI package ព្រោះថាខ្ញុំបានសាក់លបងប្រើប្រាស់ package ដែល implement ជាទម្រង់បែប ShadCN បែបហ្នឹងគឺខ្ញុំគិតថាមានតែ for UI ហ្នឹងទេដែលវារៀង stable ជាងគេហើយខ្ញុំអត់សូវជួបបញ្ហាច្រើនអញ្ចឹងក៏ខ្ញុំសម្រេចចិត្តយកវាមកប្រើប្រាស់ហើយក៏បង្កើតជា custom design token preset សម្រាប់វាអញ្ចឹងវាអនុញ្ញាតឲ្យ client គាត់អាចដូរ style ដូរអីនៃ app របស់គាត់បានទៅតាមចិត្តអញ្ចឹងណាហើយខ្ញុំមានទៅលើ permission ក៏ជា domain ដែរក៏ប៉ុន្តែ permission នេះគឺវាជា record នៅក្នុង database ទេប៉ុន្តែដោយសារតែវា stable ហើយខ្ញុំអត់ចង់ធ្វើការ load ទៅលើ list នឹងម្ដងទៀតក៏ខ្ញុំតាំងវាជា enum នៅក្នុង app អញ្ចឹងហ្មងទៅវាងាយស្រួលឲ្យយើងប្រើប្រាស់បានភ្លាមហើយវាមានផ្សេងទៀតដែលជា domain object ប្រើប្រាស់រួមហើយខ្ញុំមានទៅលើ infrastructure នៅក្នុង infrastructure នេះវាមានទៅលើ bootstrap ជាកន្លែងមួយដែលខ្ញុំ handle ទៅលើ splash បើសិនជាខ្ញុំបើកកម្មវិធីហ្នឹងគឺវាមាន loading នៅក្នុង loading ហ្នឹងគឺវា resolve ទៅលើ dependency វា check ទៅលើ authentication វា load ទៅលើ require list ឬក៏ option អីផ្សេងៗទាំងអស់ហ្នឹងគឺស្ថិតនៅក្នុង bootstrap ហ្នឹងអញ្ចឹងខ្ញុំប្រើប្រាស់នៅ riverboot ហ្នឹងក៏ជា package មួយដែលខ្ញុំបង្កើតមកសម្រាប់ handle ទៅលើអាហ្នឹងដែរគឺវាមានការ handle ទៅលើ run zone guard អីខ្លួនឯងនៅក្នុងនឹងអស់ហើយអញ្ចឹងខ្ញុំអាចយកវាមកប្រើប្រាស់ទៅលើ project ជាច្រើនស្តៀងគ្នាអូខេអញ្ចឹងបន្តមកទៀតគឺខ្ញុំមាន cache អញ្ចឹងនៅក្នុង project មួយនេះគឺខ្ញុំប្រើប្រាស់នៅ Symfony database សម្រាប់ local cache ដោយសារតែវា support web បានល្អដែរហើយក៏ខ្ញុំធ្វើការ implement ទៅលើ wrapper មួយជាន់ទៀតពីលើ Riverport cache អញ្ចឹងមានន័យថា provider គឺវាមាន cache by default គ្រាន់តែខ្ញុំធ្វើការហៅទៅលើ wrapper ដែលខ្ញុំបានបង្កើតហ្នឹងទៅគឺវា cache ទៅ automatic ហើយអញ្ចឹងខ្ញុំប្រើប្រាស់បែបហ្នឹងសឹងតែគ្រប់កន្លែងនៅក្នុង list វាអនុញ្ញាតឲ្យខ្ញុំអាចធ្វើការ maintain ទៅ logic ទាំងអស់ហ្នឹងបានច្រើនកន្លែងអញ្ចឹងដូចជានេះអញ្ចឹងគឺខ្ញុំអាចធ្វើការ cache ទៅលើ iList ហ្នឹងទៅតាម organization ហើយវា set rule បែបណាគឺខ្ញុំអាច define នៅក្នុងហ្នឹងបានមានពាក់ព័ន្ធនឹង failure ពាក់ព័ន្ធនឹង error object ដែលខ្ញុំបាន define ទៅលើ type អីផ្សេងៗហើយខ្ញុំអាច handle អាហ្នឹងនៅក្នុង UI បានមាន locker ខ្ញុំមាន scanner storage អីផ្សេងៗគឺខ្ញុំ config នៅក្នុង infrastructure ហើយសម្រាប់ navigation គឺខ្ញុំប្រើប្រាស់នៅ auto route សម្រាប់ខ្ញុំ auto route ងាយស្រួលដោយសារតែ project របស់ខ្ញុំពឹងផ្អែកទៅលើ code generation ច្រើនអញ្ចឹង auto route ក៏វាជា code generation ដែរអញ្ចឹងវាត្រូវជាមួយខ្ញុំច្រើនហើយខ្ញុំ define route set ទៅលើ guard របស់វានីមួយៗអញ្ចឹងទៅហើយនៅក្នុងនោះយើងមាន presentation ពាក់ព័ន្ធទៅនឹង app theming share widget ដូចខ្ញុំបាននិយាយអញ្ចឹងថាខ្ញុំបង្កើតជា reusable widget ច្រើនមែនទែននៅក្នុង app មួយហ្នឹងសូម្បីតែពាក់ព័ន្ធទៅនឹង data table មួយនេះគឺប្រើរួមទាំងអស់អញ្ចឹងបើសិនជាថ្ងៃណាមួយខ្ញុំចង់ផ្លាស់ប្ដូរ style អីផ្សេងៗខ្ញុំដូរតែទៅលើ base widget របស់វានឹងមួយគឺគ្រប់គ្រាន់ហើយហើយមួយទៀតតទៅនឹង pagination ការ implement pagination របស់ខ្ញុំក៏ប្រើប្រាស់នៅ package ដែរហើយយើងប្រើប្រាស់ logic ដែលសមស្របមែនទែនសម្រាប់ report ហើយខ្ញុំប្រើប្រាស់ទម្រង់បែបហ្នឹងជាច្រើនឆ្នាំមកហើយខ្ញុំអត់ដែលជួបបញ្ហាអីទេចាំមកខ្ញុំបើកឲ្យអ្នកគ្នាមើល
នេះគឺខ្ញុំបង្កើតទៅលើ package នេះឈ្មោះ report paginated list ហ្នឹងដែលនៅក្នុង logic ហ្នឹងវាមាន paging នេះដែលវាធ្វើការកណនាទៅលើ offset ទទួលបាន offset ក៏ដូចជា page size ហើយគឺខ្ញុំអាចបោះចូល pagination អញ្ចឹងខ្ញុំអាចប្រើប្រាស់វាទៅលើ back end ដទៃទៀតបានអត់បញ្ហាហើយវាសម្រួលការងារខ្ញុំនៅក្នុងការ implement ទៅលើ pagination បានច្រើនមែនទែនយើងគ្រាន់តែធ្វើតែប៉ុណ្្នឹងគឺវាដំណើរការបានមកអត់ចាំបាច់ត្រូវការ handle អីច្រើននៅពេលដែលខ្ញុំប្រើទម្រង់បែបហ្នឹងអូខេហើយខ្ញុំមានទៅលើ helper class ជាច្រើនផ្សេងដទៃទៀតដូចជា util អញ្ចឹងយើងបង្កើតជា helper សម្រាប់ date time សម្រាប់ map សម្រាប់ number អីផ្សេងៗទាំងអស់ហ្នឹងគឺ usable ទាំងអស់ហើយ define ចេញពី layer ណាមួយសុទ្ធតែម្ដងអញ្ចឹងវាអនុញ្ញាតឲ្យខ្ញុំអាចធ្វើការកែរួមហើយតើតើនឹង testing គឺខ្ញុំ implement ទៅលើ unit testing សម្រាប់ចំណុចសំខាន់ៗមួយចំនួនជាពិសេសគឺតើតើ provider គឺខ្ញុំធ្វើការ testing ដែរព្រោះនៅក្នុង CI pipeline របស់ខ្ញុំគឺខ្ញុំត្រូវការ test ដើម្បីអនុញ្ញាតឲ្យខ្ញុំអាចមើល pull request ទាំងអស់នឹងបានអញ្ចឹងណាហើយតើតើ supervised testing គឺខ្ញុំ restrict ជាង client side ព្រោះវាជាផ្នែកមួយសំខាន់ខ្ញុំអាច break បានទេព្រោះវាពាក់ព័ន្ធនឹងទិន្នន័យចឹងខ្ញុំធ្វើការ test នៅចំណុចសំខាន់សឹងតែថា coverage បានច្រើនហើយអញ្ចឹងនៅពេលដែលខ្ញុំធ្វើការ migrate ម្ដងវាត្រូវការឆ្លងកាត់នៅក្នុងការ testing ហើយខ្ញុំ define វាជាលក្ខណៈ schema បែបនេះអ្នកគ្នាអាចមើលនេះជា main table ដែលខ្ញុំមាននៅក្នុង project មួយហ្នឹងហើយខ្ញុំ organize ទៅលើ domain របស់វានីមួយៗទៅតាមផ្នែករបស់វាបែបហ្នឹងអូខេហើយនៅក្នុងហ្នឹងក៏ខ្ញុំមានទៅលើ decision នៅពេលដែលខ្ញុំត្រូវការកែប្រែអីគេមួយគឺខ្ញុំ note ទុកនៅក្នុងហ្នឹងសម្រាប់ជា reference នៅថ្ងៃក្រោយអញ្ចឹងដូចជាអត់មានអីទៀតទេមានតែប៉ុណ្្នឹងទេតើតងទៅនឹងវីដេអូមួយហ្នឹងអរគុណអ្នកនរគ្នាសម្រាប់ការទស្សនាហើយសង្ឃឹមថាមានផ្នែកណាមួយដែលមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាអរគុណច្រើនជម្រាបលា